ាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហស្សប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាសហភាពអឺរ៉ុបបារាជីក្នុងការដាក់ចេញកញ្ចប់ទណ្ឌកម្មទី14ប្រឆាំងរុស្ស៊ីខណៈអាល្លឺម៉ង់បន្តរារាំងការសម្រេចចិត្តរបស់ប្លុកទោះបីជាមានការលុបចោលនៅចំណុចមួយដែលទីក្រុងបេកឡាំងរកឃើញថាមានបញ្ហាក៏ដោយក្រុមអ្នកការទូតបាននិយាយថាប្រទេសសមាជិករបស់សហភាពអឺរ៉ុបបានបរាជ័យនៅក្នុងការឯកភាពគ្នាដើម្បីដាក់ចេញនូវកញ្ចប់ទណ្ឌកម្មទី14ប្រឆាំងរុស្ស៊ីខណៈអាល្លឺម៉ង់បន្តរារាំងការសម្រេចចិត្តរបស់ប្លុកនេះទោះបីជាមានការលុបចោលនៅចំណុចមួយដែលទីក្រុងបេកឡាំងរកឃើញថាមានបញ្ហាក៏ដោយនេះបើយោងតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហស្សទី20ខែមិថុនាឆ្នាំ2024ក្រមមន្ត្រីមកពីសមាជិក EU ទាំង27បានជជែកដេញដោលគ្នាជុំវិញកញ្ចប់ទណ្ឌកម្មទី14នេះរយៈពេលជាង1ខែមកហើយវិធានការថ្មីរួមមានការហាម5លើការដឹកជញ្ជូនឆ្លងកាត់អូស្មန်ធម្មជាតិ LNG របស់រុស្ស៊ីនិងផែនការដើម្បីធ្វើឲ្យប្រតិបត្តិការសហភាពអឺរ៉ុបជាអ្នកទទួលខុសត្រូវចំពោះការរំលោភទណ្ឌកម្មណាមួយពីសំណាក់ក្រុមហ៊ុនបិទសម្ព័ន្ធរបស់ខ្លួននិងដៃគូនៅក្នុងប្រទេសទី3ចំណុចដែលត្រូវបានគេដកចេញនោះគឺជាការពង្រីកវិធានការដែលគេហៅថា Norasia Class ទៅកាន់ក្រុមហ៊ុនបិទសម្ព័ន្ធនៅក្នុងប្រទេសទី3ចំណុចនេះតម្រូវឲ្យក្រុមហ៊ុនបិទសម្ព័ន្ធធ្វើកិច្ចសន្យាហាមឃាត់ការនាំចេញឡើងវិញទៅកាន់រុស្ស៊ីនិងការនាំចេញឡើងវិញសម្រាប់ទំនិញប្រើប្រាស់នៅក្នុងប្រទេសរុស្ស៊ីបើតាមក្រុមអ្នកការទូតការស្ទាក់ស្ទើររបស់ប្រទេសអាល្លឺម៉ង់កើតឡើងដោយសារតែមានការខ្វែងគំនិតគ្នានៅក្នុងរវាងក្រសួងការបរទេសរបស់ខ្លួននិងការិយាល័យអធិការបតីគួរបញ្ជាក់ផងដែរថាសហភាពអឺរ៉ុបបាននិងកំពុងបន្តបង្កើនការដាក់ទណ្ឌកម្មទៅលើទីក្រុងមូស្គូសម្រាប់ការឈ្លានពានអ៊ុយក្រែនកើតចាប់តាំងពីឆ្នាំ2022ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនកំពុងប៉ះទង្គិចដោយកិច្ចពីទណ្ឌកម្មតាមរយៈប្រទេសទី3ខណៈដែលការដាក់បញ្ចូលចំណុចនេះនឹងធ្វើឲ្យវិធានការរដ្ឋបတ်របស់ប្លុកកាន់តែមានប្រសិទ្ធភាព